皆さんこんにちはសួស្តីអ្នកទាំងអស់គ្នាតោះថ្ងៃនេះយើងមករៀនអំពីអឺមេរៀនទី11ណានៅក្នុងសភៅត្រាយរបស់យើងណាតោះអញ្ចឹងអ្នកទាំងអស់គ្នាក៏លេចមកមើលការប្រើប្រាស់របស់វាបន្តិចមកដូសកោណាការប្រើប្រាស់តាក់ទងទៅនឹងទម្រង់តារៈយើងណាណានីណានីតារៈវ៉ាម៉ូស៊ីណានីណានីណូបាអៃវ៉ាតូយឺតូគីនីសកោណាអញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាបកអ្នកទាំងអស់គ្នាអាចលើកតារៈហ្នឹងអញ្ចឹងតារៈហ្នឹងអីគេគេប្រើប្រាស់បែបម៉េចអញ្ចឹងអ្នកទាំងអស់គ្នាបកពីក្រោយមកប្រើប្រាស់នៅពេលដែលយើងចង់និយាយចង់និយាយថានិយាយថាម៉េចម៉ូស៊ីហ្នឹងប្រសិនបើណាចង់និយាយថាប្រសិនបើជាអីមួយចឹងទៅឬក៏នៅក្នុងករណីដែរអីមួយចឹងទៅណាអញ្ចឹងតកតងទៅនឹងតារៈហ្នឹងអ្នកទាំងអស់គ្នាហើយចំពោះទម្រង់ការប្រើប្រាស់ហ្នឹងគឺគេប្រើចំពោះតែទម្រង់អតីតកាលខកូកេដាក់កេអញ្ចឹងមានន័យថាប្រើបានតែចំពោះអតីតកាលទេកន្លែងហ្នឹងណាអ្នកទាំងអស់គ្នាហើយចំពោះអឺតារៈហ្នឹងយើងអាចបកប្រែថាប្រសិនបើឬក៏បន្ទាប់ពីក៏បានដែរហើយពេលខ្លះក៏យើងអាចបកថានៅពេលដែរអញ្ចឹងក៏បានដែរអ្នកទាំងអស់គ្នាកន្លែងហ្នឹងណាបាទតោះអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំអូសឡើងលឿនបន្តិចតោះអញ្ចឹងអ្នកទាំងអស់គ្នាកលេចមកមើលក្នុងប្រអប់របស់យើងតិចមកអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងប្រអប់របស់យើងគឺវាមានពាក្យ doshi ហើយនឹង ikeyoshi nakeyoshi meshi ណា doshi ហ្នឹងមានន័យថាកិរិយាសព្ទ ikeyoshi គុណនាម i ហើយ nakeyoshi ហ្នឹងគឺគុណគុណនាមណាហើយមេស៊ីនឹងមានន័យថានាមណាអ្នកទាំងអស់គ្នាតោះអញ្ចឹងអ្នកទាំងអស់គ្នាក៏លេចមកមើលជួដូស៊ីកិរិយាសព្ទទាំងអស់គ្នាអញ្ចឹងនេះគឺជាទម្រង់ជីសូខេអ្នកទាំងអស់គ្នាកន្លែងហ្នឹងអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចង់បូកជាមួយនឹងរ៉ាអ្នកទាំងអស់គ្នាត្រូវបំបែកទម្រង់អតីតកាលគេហៅថាតខេណាបាទហើយបូកជាមួយនឹងរ៉ាមកអញ្ចឹងអ៊ីគីម៉ាស់របស់យើងទៅជាអ៊ីតាណាអ្នកទាំងអស់គ្នាបូករ៉ាមកអ៊ីតារ៉ាណាហើយចំពោះពាក្យអរិមកពីពាក្យអរិម៉ាអញ្ចឹងអរិម៉ាយើងប្រវាយទៅជាតខេអត្តៈណាអ្នកទាំងអស់គ្នាអញ្ចឹងបូករ៉ាអត្តរៈអញ្ចឹងយើងបកថាប្រសិនបើណាកន្លែងហ្នឹងអ្នកទាំងអស់គ្នាហើយចំពោះខាងក្រោយក៏ដូចគ្នាខាងក្រោយនេះគឺអឺអ៊ីគីម៉ាអញ្ចឹងនៅពេលដែលយើងបដិសេធអ៊ីកាណៃមិនអញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងអ៊ីកាណៃហ្នឹងគឺយើងប្រវាយទៅជាអតីតកាលហើយបូកជាមួយនឹងតរៈរបស់យើងណាបាទអញ្ចឹងអ៊ីកានកតរៈណាបាទអ៊ីកានកតរៈមានន័យថាប្រសិនបើមិនទៅណាហើយចំពោះអឺណណៃហ្នឹងមកពីពាក្យអារីម៉ាសែនណាអ្នកទាំងគ្នាអារីម៉ាសែននៅពេលដែលយើងបបាយជាទម្រង់ណៃខេគឺណៃណៃហ្នឹងយើងលុបអ៊ីចោលបូកខតរៈមកគឺណាខតរៈមានន័យថាប្រសិនបើមិនមានណាអ្នកទាំងអស់គ្នាអឺខ្ញុំបញ្យល់បែបហ្នឹងហើយប៉ុណ្ណឹងដោយសារតែខ្ញុំគិតថាអ្នកទាំងអស់គ្នាធ្លាប់រៀនរួចមកហើយតាក់ទងទៅនឹងការបំបែកទម្រង់ណាបាទតើអ្នកទាំងអស់គ្នាមកមើល ikeyoshi គុណនាម i ដូចជាពាក្យ oc ណា oc ឬក៏ e oc ហ្នឹងអ្នកទាំងអស់គ្នាមើល oc ខតារៈណាអ្នកទាំងគ្នានៅពេលដែលបូកជាមួយនឹងខតរៈអញ្ចឹងយើងត្រូវការលុបអ៊ីចោលអ្នកទាំងអស់គ្នាកន្លែងហ្នឹងយើងលុបអ៊ីចោលណាបាទអញ្ចឹងអុយស៊ីកតរៈប្រសិនបើឆ្ងាញ់ណាហើយអ្នកទាំងអស់គ្នាមើលពាក្យមួយទៀតទាក់ទងទៅនឹងពាក្យអ៊ីណានៅពេលដែលយើងប្របែកចូលជាមួយនឹងទម្រង់រៈយើងណាបាទគឺយើងអត់ប្រើអ៊ីទេយើងប្រើពាក្យយយណាយយយើងលុបអ៊ីចោលដដែលហើយយើងបូកជាមួយនឹងកតរៈណាបាទអញ្ចឹងយកខតរៈណាប្រសិនបើល្អកន្លែងហ្នឹងណាបាទចំពោះការបដិសេធហើយយើងប្រើកតរៈទៀតគឺយើងដូចជាពាក្យ OC យើងប្រើថា OC គឺណៃណា OC គឺណៃយើងលុបអ៊ីចោល OC គឺណាកតរៈបាទអញ្ចឹងមានន័យថាប្រសិនបើមិនឆ្ងាញ់ណា OC គឺណៃអ្នកទាំងអស់គ្នាយើងលុបអ៊ីចោលដូចគ្នាបាទតែអញ្ចឹងចំពោះកន្លែងផ្កាយនេះគេដាក់ឲ្យយកគឺណៃយកគឺណៃមិនល្អអញ្ចឹងយកគឺណាកតរៈប្រសិនបើមិនល្អណាកន្លែងហ្នឹងបាទតោះអញ្ចឹងអ្នកទាំងអស់គ្នាមកមើលគុណនាមណាណាគុណនាមណាហ្គេងគីដាក់ណាហ្គេងគីដេហ្គេងគីដាក់យើងហ្នឹងអញ្ចឹងយើងប្រវាយទៅជាហ្គេងគីដតរៈណាអ្នកទាំងអស់គ្នាកុំភ្លេចកុំភ្លេចអឺប្រើដតៈហើយបូករៈមកដតរៈហ្គេងគីដតរៈ តោះអញ្ចឹងខាងក្រោម 雨 គុណនាមក៏ដូចគ្នាដែរនាមអ្នកទាំងអស់គ្នាយើងប្រើដូចគ្នា 雨だったら ចឹងទៅហើយចំពោះកន្លែងនេះអឺអ្នកទាំងអស់គ្នានេះក្នុងសភៅចាស់គឺយើងប្រើ 元気 でなかったら ណាតែនៅក្នុងសភៅថ្មីគឺគេ update ហើយគេអត់ប្រើ 元気で ទៀតទេគឺគេ 元気 じゃ じゃ អ្នកទាំងអស់គ្នា じゃなかったら ណា じゃ 元気じゃない អ្នកទាំងអស់គ្នាអឺសុខភាពអត់ល្អអីចឹងណា 雨じゃない អីចឹងទៅអញ្ចឹងយើងលុប い ចោល 雨じゃなかったら ហើយដល់ពេល 元気 元気じゃなかったら ណាអ្នកទាំងអស់គ្នាកន្លែងហ្នឹងអញ្ចឹង complete មើលផងបន្ថែមកន្លែងហ្នឹងផងណាអ្នកទាំងអស់គ្នាដាក់ចាក់មកមិនបាច់ចាំប្រើ で ទេដោយសារតែសភៅគេ update ថ្មីតើអញ្ចឹងអ្នកទាំងអស់គ្នាកលេចមកមើលឧទាហរណ៍ទាំងអស់គ្នាណាឧទាហរណ៍អឺខាងក្រោមហ្នឹងគឺតាក់ទងទៅនឹងតារៈហ្នឹងណាអ្នកទាំងអស់គ្នាទី1គេដាក់ថា もし 千万円あったら世界旅行をします មានន័យថាប្រសិនបើខ្ញុំមានលុយ1000ម៉ឺនយ៉ែនហ្នឹងខ្ញុំចង់ដើរលេងជុំវិញពិភពលោកចឹងណាបែបហ្នឹងអត្ថន័យបែបហ្នឹងណាអ្នកទាំងអស់គ្នាតើអញ្ចឹងអ្នកទាំងអស់គ្នាយើងក្លែកមកមើលទំព័របន្ទាប់ណាអ្នកទាំងអស់គ្នាតោះអញ្ចឹងអ្នកទាំងអស់គ្នាយើងក្លែកមកមើលបន្ទាប់ទំព័របន្ទាប់ទៀតគឺទី2ណាឧទាហរណ៍ទី2គេដាក់ថា お金がなかったら困ります ណាប្រសិនបើអត់មានលុយគឺវាពិបាក 困ります ហ្នឹងពិបាកតោះហើយទី3អ្នកទាំងអស់គ្នា 明日天気が良かったらハイキングに行きませんか មានន័យថាប្រសិនបើថ្ងៃស្អែកហ្នឹងអាកាសធាតុល្អតោះទៅឡើងភ្នំមួយគ្នាអត់ណា hiking គឺនឹងការឡើងភ្នំណាបាទអញ្ចឹងចំពោះទី2ទី4 日曜日暇だったら遊びに来てください មានន័យថានៅថ្ងៃអាទិត្យហ្នឹងណាប្រសិនបើទំនេរណាសុំមកលេងផងអត្ថន័យបែបហ្នឹងអ្នកទាំងអស់គ្នាតោះអញ្ចឹងអ្នកទាំងអស់គ្នានៅក្នុងនេះអឺដោយសារតែវាមានចំណុចបន្ថែមហើយពេលខ្លះខ្ញុំចង់ម្លងដែរតែខ្លាចគីឡូអ្នកទាំងអស់គ្នាអត់យល់អញ្ចឹងខ្ញុំបន្ថែមឲ្យតិចណាបាទតើអញ្ចឹងចំណុចទី1របស់គេអ្នកទាំងអស់គ្នាឃើញណា 何々たら には何々た後で の意味もある មានន័យថាអឺតកតងទៅនឹងនេះចំពោះតារៈហ្នឹងអ្នកទាំងអស់គ្នាអញ្ចឹងចំពោះតារៈហ្នឹងក៏វាមានអត្ថន័យមួយថា た後で た後で ហ្នឹងមានន័យថាបន្ទាប់ពីណាឬក៏ក្រោយពីឬក៏នៅពេលដែលអីមួយក៏បានដែរ た後で ហ្នឹងក្រោយពីឬក៏បន្ទាប់ពីអត្ថន័យតារៈហ្នឹងណាក៏វាមានអត្ថន័យបែបហ្នឹងដែរអញ្ចឹងអ្នកទាំងអស់គ្នាមកមើលឧទាហរណ៍ដើម្បីឲ្យកាន់តែច្បាស់ទី1គេដាក់ថា 駅に着いたら電話してください មានន័យថានៅពេលដែលឬក៏បន្ទាប់ពីដល់ស្ថានីយ៍រថភ្លើងអញ្ចឹងសុំទូរស័ព្ទមកតោះលេខ2គេដាក់ថា 夏休みになったらになったら国へ帰り帰ります តោះអញ្ចឹងមានន័យថាពេលត្រឡប់ទៅអីគេនៅពេលដែលចូលដល់វិស្សមកាលរដូវក្តៅអ្នកទាំងអស់គ្នាខ្ញុំនឹងត្រឡប់ទៅស្រុកកំណើតឬក៏ត្រឡប់ទៅប្រទេសរបស់ខ្ញុំវិញអញ្ចឹងណាបែបហ្នឹងអត្ថន័យកន្លែងហ្នឹងណាអ្នកទាំងអស់គ្នាតើអញ្ចឹងអ្នកទាំងអស់គ្នាអឺកលេចមកមើលចំណុចទី2បន្តទៀតណាអ្នកទាំងអស់គ្នាចំណុចទី2របស់យើងអ្នកទាំងអស់គ្នាឃើញគេដាក់ថា 何々たらいいですかの形でアドバイスを求めたり何々たらどうですかの形でアドバイス提案の意味を表す使い方もあるតោះអញ្ចឹងនៅកន្លែងនេះគឺគេចង់បញ្ជាក់ប្រាប់យើងបន្ថែមទៀតណាបាទអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដឹងថាតកតងទៅនឹងតារៈនេះតារៈ いいですか ហើយនឹង たらどうですか គេចង់ធ្វើការនិយាយឲ្យច្បាស់អំពីតម្រងទាំងពីរហ្នឹងណាតកតងទៅនឹងតម្រងតារៈ いいですか ហ្នឹងគឺយើងប្រើសុំដំបូន្មានណាអ្នកទាំងអស់គ្នានេះយើងប្រើសុំគឺជាតម្រងមួយដែលយើងប្រើសុំដំបូន្មានពីដៃគូយើងណាបាទហើយចំពោះតកតងទៅនឹង たらどうですか វិញខ្ញុំបញ្យល់ឲ្យស្រួលយល់អ្នកទាំងអស់គ្នា たらどうですか ហ្នឹងប្រើសម្រាប់ផ្ដល់ជាដំបូន្មានអ្នកទាំងអស់គ្នាផ្ដល់ជាដំបូន្មានណាបាទតែអញ្ចឹងអ្នកទាំងអស់គ្នាដើម្បីឲ្យងាយស្រួលយល់អ្នកទាំងអស់គ្នាមកមើលឧទាហរណ៍ខាងក្រោមណាបាទ អឺនេះតែអាននឹងស្នើសុំអត្តន័យអរវអ៊ីមីអត្តន័យអរវសឹបង្ហាញសិកៃកតារបៀបប្រើប្រាស់ណាអតបៃសឹដំបូន្មានតោះអញ្ចឹងមកមើលឧទាហរណ៍ទី1ទាំងអស់គ្នាអ្នកទាំងអស់គ្នាគេដាក់ថាហុកៃដូណូអូមីយ៉ាហ្គេវ៉ាណានីអូខាតារ៉ាអ៊ីដេស្កាមានន័យថាវត្ថុអនុស្សាវរីយ៍នៅហុកៃដូហ្នឹងតើខ្ញុំគូទិញអីទៅល្អណាសុំសុំអីគេសុំដំបូន្មានសុំយោបល់ពីដៃគូយើងណាហើយ B ក៏គេឆ្លើយថាម៉េចホワイトチョコレートを使った有名なお菓子がありますよគេនិយាយថាម៉េចតើគឺមានន័យថាមាននំអឺល្បីមួយដែលធ្វើអំពីគេសូកូឡាពណ៌សណាបាទホワイトチョコレートហ្នឹងតកតងទៅនឹងសូកូឡាពណ៌សណាបាទតែអញ្ចឹងអ្នកទាំងអស់គ្នាមើលលេខ2លេខ2គេដាក់ថាម៉េចតោះយឺហាងណានីស៊ីតារ៉ាអ៊ីណានីណានីស៊ីតារ៉ាអ៊ីមានន័យថាម៉េចតោះអញ្ចឹងមានន័យថាអាហារពេលល្ងាចហ្នឹងគួរធ្វើម្ហូបអីល្អគួរធ្វើម្ហូបអីល្អណាបាទអញ្ចឹង B គេថាម៉េច カレーライスしたらどうហើយអឺអឺអឺតកតងជាមួយនឹងប៉ះសិនបើការីឬក៏យើងធ្វើការីមិនដែរបាទកន្លែងហ្នឹងណាបាទតោះអញ្ចឹងចំពោះចំណុចលេខ3អ្នកទាំងអស់គ្នាលេខ3គេដាក់ថាヒトを誘ったり人に勧めたりする時時する時よかったらをよく使うណាអ្នកទាំងអស់គ្នាខ្ញុំអូសឡើងលឿនតិចតោះអញ្ចឹងអ្នកទាំងអស់គ្នាកន្លែងហ្នឹងគឺគេចង់មានន័យថាម៉េចតោះកន្លែងហ្នឹងណាបាទអញ្ចឹងគេសំដៅទៅលើតកតងទៅនឹងយកកតារៈណានេះគេលើកពីយកកតារៈនេះអញ្ចឹងគេថាម៉េចគេប្រើប្រាស់ជាញឹកញាប់ជារឿយរឿយចំពោះយកកតារៈហ្នឹងប្រើដើម្បីអីប្រើដើម្បីអីគេនៅពេលដែលយើងណែនាំអ្វីមួយទៅកាន់ណាគេម្នាក់ណាឬក៏យើងអីគេបបួអញ្ជើញនរណាម្នាក់សាសុតារីហ្នឹងបបួណាបាទអញ្ចឹងយើងប្រើប្រាស់នៅក្នុងអត្ថន័យបែបហ្នឹងតោះអញ្ចឹងអ្នកទាំងអស់គ្នាមកមើលឧទាហរណ៍ទី1ទាំងអស់គ្នាមកគេដាក់ថាこれ私が作ったんですよかったら食べてみてくださいណាកន្លែងហ្នឹងតោះអញ្ចឹងអឺអ្នកទាំងអស់គ្នាគេបកថាこれហ្នឹងនេះដោយសារតែហ្នឹងគេនៅកាន់នៅដៃឬក៏អីចឹងណានេះគឺខ្ញុំបានធ្វើដោយផ្ទាល់ណាបាទខ្ញុំបានធ្វើដោយផ្ទាល់អញ្ចឹងអឺយកកតរៈណាប្រសិនបើអាចប្រសិនបើល្អអញ្ចឹងទៅយកកតរៈណាយើងបកថាអញ្ចឹងអញ្ចឹងថាបេតេមីតេកដាសៃអញ្ចឹងសុំសាកញ៉ាំមើលបាទប្រសិនបើល្អប្រសិនបើអាចណាបាទតើអញ្ចឹងចំណុចលេខ2គេដាក់ថាアスタ山へ行く行くんですがよかったら一緒に行きませんかបាទគេថាថ្ងៃស្អែកគឺខ្ញុំចង់ខ្ញុំចង់ទៅឡើងភ្នំណាចង់ទៅភ្នំអឺប៉ះសិនបើអាចទៅជាមួយគ្នាអត់ណាយកកតរៈប៉ះសិនបើអាចបាទតើខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់តោះអញ្ចឹងអ្នកទាំងអស់គ្នាកលេចមកមើលខាងក្រោមទាំងអស់គ្នាណាតាក់ទងទៅនឹងលំហាត់របស់យើងណាអ្នកទាំងអស់គ្នាលំហាត់របស់យើងមានដល់ចំណុចលេខ4ណាមានទាំងឧទាហរណ៍មានទាំងចំណុចលេខមានទាំងឧទាហរណ៍មានទាំងលំហាត់ដើម្បីឲ្យយើងងាយស្រួលក្នុងការធ្វើវាណាតោះអញ្ចឹងអ្នកទាំងអស់គ្នាអឺលំហាត់របស់យើងសរុបទាំងអស់គឺមាន6លំហាត់អញ្ចឹងខាងក្រោយខាងក្រោយនៃទំព័រហ្នឹងអ្នកទាំងអស់គ្នាទំព័រនេះទំព័រ30ហើយទំព័របន្ទាប់31គឺវាមានអឺចម្លើយដែលយើងឲ្យជ្រើសរើសយកមកបំពេញនៅក្នុងចន្លោះនេះអញ្ចឹងអ្នកទាំងអស់គ្នាអាចទៅមើលហើយធ្វើការបំពេញចន្លោះហ្នឹងឲ្យបានត្រឹមត្រូវណាអឺខ្ញុំពេលនេះខ្ញុំគ្រាន់តែប្រាប់ចម្លើយទៅកាន់អ្នកទាំងអស់គ្នាណាដើម្បីអ្នកទាំងអស់គ្នាអឺយកទៅធ្វើតាមក្រោយអញ្ចឹងណាបាទអញ្ចឹងចម្លើយទី1គឺយើងយកពាក្យអឺខីម៉ាស់ណាខីម៉ាស់ទៅជាខីតារៈអញ្ចឹងមានន័យថាអឺទី1គេដាក់ថាម៉េចតោះ危ないので台風が来たら海へ行かないでくださいមានន័យថាអឺអីគេដោយសារតែគ្រោះថ្នាក់អញ្ចឹងនៅពេលដែលខ្យល់ព្យុះមកដល់អញ្ចឹងសុំកុំទៅសមុទ្រកន្លែងហ្នឹងណាបាទតែចំពោះចំណុចទី2ណាアスタアスタគឺយើងយកអាមេដតារៈណាអាមេ អញ្ចឹងគឺយើងយកអាមេដតរៈអ្នកទាំងអស់គ្នាអញ្ចឹងអាមេដតរៈយ៉ាក់ឈឺណូស៊ីអាយវ៉ាអារីម៉ាសេនអញ្ចឹងមានន័យថាអឺប្រសិនបើភ្លៀងនៅថ្ងៃស្អែកហ្នឹងគឺអាការប្រកួតកីឡាយ៉ាក់ឈឺហ្នឹងគឺគេអត់ធ្វើទេគឺអត់មានការប្រកួតទេកន្លែងហ្នឹងណាបាទតើអញ្ចឹងចំពោះចំណុចលេខ3អ្នកទាំងអស់គ្នាអេគិខារៈអញ្ចឹងគឺយើងយកពាក្យឈិកៃណាឈិកៃចិត្តអញ្ចឹងឈិកៈកតរៈណាឈិកៈឈិកកតរៈអរុយតេអ៊ីគីម៉ាសូមានន័យថាពីស្ថានីយ៍រថភ្លើងទៅណាប្រសិនបើចិត្តណាយើងនឹងដើរទៅជាមួយគ្នាអញ្ចឹងទៅបែបហ្នឹងណាបាទតែអញ្ចឹងចំណុចទី4អ្នកទាំងអស់គ្នាចំណុចទី4គឺគេដាក់ថាស៊ីកូតូហ្គាអញ្ចឹងយើងយកអូវ៉ារីម៉ាណាអញ្ចឹងយើងប្រវាយទៅជាតខេម៉ូអូវ៉ាតៈណាអូវ៉ាតារៈអូវ៉ាតារៈអូសាកេអូណូមីនីអ៊ីគីម៉ាសេនកាមានន័យថាអឺបន្ទាប់ពីឬក៏ក្រោយពីក៏បានដែរបន្ទាប់ពីចប់ការងារអឺតោះយើងទៅញ៉ាំស្រាជាមួយគ្នាអត់ទៅផឹកស្រាមួយគ្នាអត់កន្លែងហ្នឹងណាបាទតែអញ្ចឹងយើងចូលដល់លំហាត់បន្ទាប់ទៀតណាអ្នកទាំងអស់គ្នាតើអញ្ចឹងអ្នកទាំងអស់គ្នាមកមើលលំហាត់ទី5ទាំងអស់គ្នាណាបាទលំហាត់ទី5របស់យើងតើអញ្ចឹងអ្នកទាំងអស់គ្នាលំហាត់ទី5របស់យើងអឺយឺហាសៃនេះអ្នកទាំងអស់គ្នាយកឲ្យគេនៅក្នុងហ្នឹងនៅសល់តែពាក្យណារីម៉ាហើយនិងយ៉ាស៊ឺមីម៉ាហើយណាបាទអញ្ចឹងនៅក្នុងនេះអញ្ចឹងនៅក្នុងនេះគឺយើងយកណាណាត់ណាត់អីគេអ្នកទាំងអស់គ្នាណាត់តារៈណាបាទអញ្ចឹងយើងយកណាត់តារៈមែនខ្យអូថូឬកតូហ្គាឌីគីម៉ាមានន័យថានៅពេលយើងអាយុ18ឆ្នាំគឺយើងអាចយកបានបើកបរបានយើងអាចប្រឡងអីអីចឹងទៅណាបាទចំណុចទី6ចុងក្រោយនេះអ្នកទាំងអស់គ្នាគឺយើងយកយ៉ាសុនតារៈណាយ៉ានឹងអាយៈសុនតារៈណាដូដេស្កាណាអញ្ចឹងគេដាក់ថាម៉ូហ្គូជីហ្គូជីកាំងម៉ូហាតារៃតេអ៊ីម៉ាស្យ៉ូស៊ូកូស៊ីយ៉ាសុនតារៈដូដេស្កាណាកន្លែងហ្នឹងអញ្ចឹងមានន័យថាម៉េចតោះអញ្ចឹងមានន័យថាអូឥឡូវយើងធ្វើការរយៈពេល5ម៉ោងហើយណាតោះយើងប្រសិនបើយើងសម្រាកយ៉ាត់យ៉ាសុនតារៈដូដេស្កាណាតើយើងសម្រាកបន្តិចអីអញ្ចឹងតកតងទៅនឹងកន្លែងហ្នឹងណាទាំងអស់គ្នាយើងអាចសម្រាកបន្តិចបានអត់ដូដេស្កាតារៈយ៉ាសុនតារៈដូដេស្កាសម្រាប់បន្តិចមិនដែរកន្លែងហ្នឹងបាទអញ្ចឹងអ្នកទាំងគ្នាដោយសារទៅវិជ្ជករហ្នឹងវារៀងវែងដែរដោយសារខ្ញុំបញ្យល់ឡើងនោះវែងអញ្ចឹងទៅខ្លាចនីតិច្រើនពេកអញ្ចឹងអឺថ្ងៃហ្នឹងប្រហែលជារៀនតែមកវិជ្ជករហ្នឹងទេហើយចាំថ្ងៃបន្ទាប់យើងចូលមេរៀនទី12ណាអញ្ចឹងមេរៀនថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងអ្នកទាំងអស់គ្នាអាចសាកល្បងរៀនមើលបានអ្នកទាំងអស់គ្នាអញ្ចឹងយើងចប់ត្រឹមប៉ុណ្្នឹងណាបាទអូស្ការេសាម៉ា